បាទជំរាបសួរបងប្អូនមានរបស់លេងថ្មីទៀតហើយមិនថាថ្មីទុំធ្វើទេធ្វើមកជាង1ឆ្នាំហើយដែរណាគេហៅអីគេហៅប្រដាប់ដោយដែលប្រើអគ្គិសនីចរន្តតកុយហ៎បាទហើយវាសត្វតាវានេះអាកន្លែងអបដាក់ឡើងនេះអបខ្ញុំចុចវាខោខ្ញុំទុំពេញមកដាក់សត្វថ្មីហ្នឹងហើយហើយអានេះកែទីនេះទុំពេញទីផ្សារមកទិញមកតែប៉ុណ្ណេះទេបងប្អូនណាប៉ុណ្ណឹងតែមកតែប៉ុណ្ណឹងទេហើយខ្ញុំក៏ធ្វើជើងនេះដាក់ហើយកន្លែងដាក់អគុយដាក់អីហ្នឹងហើយខាងក្រោយនេះខ្ញុំយកអាម៉ូទ័រជូតកញ្ចក់ឡានហ៎ម៉ូទ័រជូតកញ្ចក់ឡានខ្ញុំមកកែដាក់ដើម្បីឲ្យវិលខ្លួនឯងយើងមិនបាច់ទាំងអគុយវិលចេះណាមិនបាច់ទាំងអគុយវិលចេះវាយឺតណាស់ហើយវាលើកធ្ងន់អីយើងទៅប្រវល់អត់រួចខ្ញុំពិបាកនេះសម្រាប់លើកម៉ូតូប្រើមកឆ្នាំជាងដែរហើយថ្ងៃមុនលើកម៉ូតូដោះកង់មកលើកចុះលើកឡើងអាម៉ូតូហ្នឹងវាចតួលវាបាក់មកខាងអាចតួលកដៅបាក់ខាងទៅវាដួលមកកត់ស្បែកអបអបនេះខ្ញុំទៅទិញមកដាក់សាថ្មីដាក់នៅទៅនេះចុះហោងមិញរបស់ច្នៃប្រឌិតបាទដោយសម្រាប់លើកម៉ូតូលើកអីវាលើកកាលនោះខ្ញុំសាកលើកមើលលើកអាឡាននេះហ៎អាឡានខាងក្រោយដល់ខាងក្រោយបានចុចទៅវាឡើងខ្លួនឯងអញ្ចឹងយើងបញ្ចូលអាគុយទៅប្រើអាគុយ12វ៉ុលអាគុយម៉ូតូយើងធម្មតាណាអានេះទុំទិញមកដាក់ថ្មីទិញប្រអប់ដាក់ថ្មីហើយក្នុងហ្នឹងវាមានគេថាប្រើគេហៅទីលេមីលេអាចហើយលោកគឺលេ12វ៉ុលដែរហ្នឹងហើយ DC 12វ៉ុលហើយប្រើលេ2គ្រាប់បងប្អូនហើយសួរថាប្រើធ្វើអីប្រើអ្នកសម្រាប់ត្រឡប់ម៉ូទ័រឲ្យវិលឆ្វេងវិលស្ដាំអញ្ចឹងណាលើកអាកោតាយើងចាក់តែមកអញ្ចឹងទៅវាលើអានេះវាលើកឡើងអញ្ចឹងណាហ្នឹងហើយវាលើកម៉ូតូលើកអីស្រួលធ្វើកាងអូនដោះខាងក្រោយអីអញ្ចឹងវាយកអីកលកពស់ទៅទៀតទៅវាម្ដងខ្ញុំពិបាកធ្វើការនេះខ្ញុំធ្វើមក3គ្រឿងដែរតែអា2គ្រឿងទៀតអាគុយខូចទៅហើយខ្ញុំយកកន្តាក់វាទៅនេះនេះធ្វើមកចូលពី3ហ่านี่ធ្វើមិនទាន់ហើយនេះអានេះមួយទៀតតែធ្វើមិនទាន់ហើយហើយនេះប្រើរងហើយប្រើដាក់មួយនេះទៀតបងយើងងាយយើងគាត់តែលើកដាក់ទៅចុចវើតឡើងហើយខ្ញុំត្រូវការប្រើលេខ2យើងរៀបក្នុងនេះទេណាបាទដើម្បីយើងចុចទៅវាដូចថាវាផ្លាស់ប្ដូរម៉ាស់ភ្លើងទៅមុខទៅក្រោយបាទដាក់អញ្ចឹងហើយប្រអប់វាអញ្ចឹងដែរហើយយើងយកគម្របគ្របមកហើយកន្លែងនេះយើងចោះដាក់កង់តាក់វាបាទហើយចុចទៅមុខហើយក្រោយដែរជាឆ្នៃយើងក៏ហើយនៅមួយនេះទៀតឆ្នៃមិនទាន់ហើយគេធ្វើមិនទាន់ហើយមិនទាន់ពេលធ្វើខ្ញុំនៅកំពុងធ្វើអាប្រដាប់ឡងសមីងទៅឆ្នៃខ្លួនឯងអញ្ចឹងហើយយកបូមយកអីមកធ្វើទៅខ្ញុំទៅគិតអីច្រើនណា
អានេះវាលើកដូចថាវាអង្កលឡើងចុះបានអញ្ចឹងណាបាទអានេះមួយរឿងមួយរឿងវាផ្សេងចូលនេះសិនเดี๋ยวมาแหละThank you.
ៀង